បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងចេញទៅទៀតហើយបងប្អូនតុឈើចំនួន2ទៅខាងអគារ Connection Building នៅខាងកោះពេជ្របងប្អូនហើយតុនេះដែរយើងធ្វើពីឈើច័ន្ទគិរីបងប្អូនសាច់ឈើក្រាស់ល្អដូចក្នុងវីដេអូអញ្ចឹងបងប្អូនហើយយើងខាត់យើងបាញ់ថ្នាំផ្ទៃឈើរលោងស្អាតអញ្ចឹងបងប្អូនតុនេះមានខ្នាតធំល្អបងប្អូនទទឹង6តឹកបណ្ដោយ1ម៉ែត្រ2តឹកកម្ពស់75សង់ទីម៉ែត្របងប្អូនហើយមានកែកចំនួន3បងប្អូនធំទូលាយសម្រាប់ដាក់ឯកសារអញ្ចឹងបងប្អូនតុនេះខាងអគារ Connection Building នៅកោះពេជ្រគាត់ក៏ម៉ងយកទៅប្រើនៅចំណតម៉ូតូបងប្អូនសម្រាប់ឲ្យពូសន្តិសុខគាត់ដាក់ឯកសារផ្សេងៗអញ្ចឹងបងប្អូនតុនេះដែរប្រើត្រូវគ្រប់តម្រូវការទាំងអស់បងប្អូនមិនថាបងប្អូនជាវយកទៅប្រើប្រាស់នៅតាមគេហដ្ឋានឬយកទៅប្រើនៅការិយាល័យបងប្អូនព្រោះសម្រាប់ដាក់ឯកសារបានច្រើនបងប្អូនសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទ3ប្រព័ន្ធខាងលើឬ chat មក Facebook Page ឬ Telegram របស់យើងខ្ញុំបាទសូមអរគុណសូមជម្រាបលា។